Boys Kids Cambodia រដូវកាលទី2វគ្គ Live Show ប្រិមត្តរទស្សនិកជនជាបន្តនេះគឺជាការបង្ហាញសមត្ថភាពប្រឡងប្រជែងដែលស្ថិតនៅកូនក្រុមរបស់ខូចសវណ្ណដាលតម្រូវទៅលើអ្នកដែលរស់នៅក្នុងរាជធានីភ្នំពេញគឺតម្រូវទៅលើយ៉ាងច័ន្ទរតនានេះជាកុមារីយ៉ាងច័ន្ទរតនាជាកូនក្រុមរបស់ខូចសវណ្ណគាត់មកពីរាជធានីភ្នំពេញកលយ៉ាងនេះដតយរូបនេះពិតជាបានសាកពីតេទីមួយបែបនៅលើឆាកដ៏អស្ចារ្យក្នុងវគ្គ The Blind Audition ស្រឡាញ់រតនាបានធ្វើឲ្យខូចសវណ្ណគូបតុងទទួលយករូបនាងជាកូនក្រុមដោយក្តីរីករាយអរគុណអរគុណមកដល់វេទបាតថលរតនាបានវិវត្តខ្លួនបានយ៉ាងប្រសើរហើយគាត់បានធ្វើឲ្យគ្រប់គ្នាពេញចិត្តគាត់ជាពិសេសខូចសវណ្ណតែម្ដងមិនជារបងលេជាសាយរតនានៅតែជាជំនឿរបស់ខូចសវណ្ណសម្រាប់វគ្គ Live Show រតនាខ្ញុំក៏ជាសប្បាយរីករាយដែលពូសវណ្ណក៏ជឿជាក់លើខ្ញុំហើយវាក៏ជារឿងមួយដែលខ្ញុំនឹកស្មានមិនដល់ថាខ្ញុំអាចឈានមកដល់វគ្គនេះ Hello Okay ជាសុភពរតនាគឺជាក្មេងស្រីម្នាក់ដែលទទួលបានមួយកៅអីនេះគត់ពីខូចភាពសម្រាប់ការឆ្លងនេះគឺសម្រាប់ខ្ញុំគឺអត់កែប្រែចិត្តពីរតនាទេភាពរីករាយកាត់ឡើងជាបន្តបន្ទាប់សម្រាប់កុមារីយ៉ាងច័ន្ទរតនានាងកាន់តែមានកម្លាំងចិត្តក្នុងការហាត់សមចម្រៀងសម្រាប់ការប្រឡងប្រជែងនៅក្នុងរាត្រីនេះមិនទោះបីជានាងជួបឧបសគ្គខ្លះខ្លះក៏ដោយពូចង់បានអញ្ចឹងណាអញ្ចឹងចិត្តចង់កន្លែងហ្នឹងមែនតើចង់បានអូនទៅហើយទៅហើយតែវាអញ្ចឹងណាដូចធ្វើមិញគឺព្រោះពូពុញចិត្តថ្ងៃក្រោយពេលដែលខ្ញុំហាត់សមគឺវាមានផលពិបាកនៅកន្លែងស្រែកប៉ុន្តែខ្ញុំនឹងខិតខំហើយស្រែកវាឲ្យបានល្អកុំឲ្យវាបែកហើយពូសវ័តនឹងសប្បាយរីករាយក្នុងការបង្ហាត់បង្រៀនខ្ញុំព្រោះវាមិនអាចព្រោះវាមិនអាចព្រោះវាមិនអាចរស់ខ្វះបងឡើយចប់ចាណាយកកន្លែងស្រែកនេះដូរមកកន្លែងចុងក្រោយវិញស្រីនាងជាស្ដែងដែលបាត់ចម្រៀងដែលខ្ញុំប្រគល់ឲ្យគាត់ខ្ញុំឃើញថាគាត់សប្បាយចិត្តគាត់យកចិត្តទុកដាក់នៅបាត់ចម្រៀងនោះហើយខ្ញុំបានថេសទៅលើសម្ដែងរបស់គាត់គាត់ធ្វើបានយ៉ាងល្អសម្រាប់ខ្ញុំគាត់ពេញចិត្តខ្ញុំពេញចិត្តដូចនេះការហាត់សមកំពុងតែបន្តរតនាកំពុងតែបន្តពង្រឹងសមត្ថភាពជ្រៀងរបស់នាងសមយុទ្ធទៅគ្រប់យ៉ាងហាក់ដូចជាបានប្រសើរឡើងរតនាកាន់តែប្រកាសចំពោះបទចម្រៀងដែលនាងត្រូវច្រៀងការហាត់សមទៅជាអត់មានអីដែលពិបាកហើយអត់មានអីដែលជាឧបសគ្គសម្រាប់រតនាពេលវេលាយ៉ាងខ្លីគាត់ធ្វើបានយ៉ាងល្អហើយខ្ញុំសង្ឃឹមថាវគ្គ Live Show នេះគាត់ធ្វើបានល្អដូចពេលដែលគាត់សមចិត្តខ្ញុំបានឆ្លងកាត់ការហាត់សមជាច្រើនដងមកហើយហើយខ្ញុំនឹងសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់គ្នាផ្ញើសារគាំទ្ររូបនាងខ្ញុំដើម្បីឲ្យឈានទៅដល់វគ្គបន្តទៀតដូច្នេះសូមទស្សនាការបញ្ចេញសមត្ថភាពច្រៀងរបស់កុមារីយ៉ាងច័ន្ទរតនា Boys Kids Cambodia រដូវកាលទី2វគ្គ Live Show សប្តាហ៍ទី1Thank you.
ឈឺចាប់មេះរតនាអើយអារម្មណ៍មិនហើយបកស្រាយបាត់ចម្រៀងចាប់ខ្ញុំមានអារម្មណ៍ថាធូរអូមុននឹងគ្រូពវឹកបោះយើងប្រាប់ថាយើងត្រូវតង់តែហ្មងណាអូខេយ៉ាងណាក៏ដោយថ្ងៃនេះធ្វើបានល្អណាឥឡូវស្ដាប់គ្រូពវឹករបស់យើងផ្សេងផ្សេងទៀតណាគាត់យល់ឃើញយ៉ាងណាដែរសម្រាប់ការបកស្រាយបទចម្រៀងរបស់រតនាអរគុណច្រើនដូច្នេះសូមផ្ដល់ពីខូចកញ្ញាអរគុណចាអរគុណខ្លាំងណាស់រតនាមីងពេញចិត្តចំពោះការតាំងចិត្តហើយនឹងអារម្មណ៍ស្ងប់មួយនេះគឺថាអារម្មណ៍ស្ងប់ដែលយើងត្រូវប្រើមនោសញ្ចេតនាក្នុងបទចម្រៀងពាក្យច្រើនកុមារគាត់ដូចថាមិនដឹងរកនៅណាឯងប៉ុន្តែរតនាធ្វើបានក្នុងបទចម្រៀងដែលយើងត្រូវប្រើអារម្មណ៍ស្ងប់ស្ងាត់ហើយច្រៀងដោយដូចថាទំនុកចិត្តមួយហើយពោពេញដោយមនោសញ្ចេតនាមីងសូមសរសើររតនាក្នុងការច្រៀងចម្រៀងបទនេះបានយ៉ាងល្អចាអរគុណសម្រាប់ការស្ងប់ស្ងាត់និងការតាំងចិត្តដ៏ល្អរបស់រតនាគឺថាគាត់មីងសួរថាមានអារម្មណ៍មិនមានអារម្មណ៍ថាធូរព្រោះឃើញនៅពេលដែលមុនហ្នឹងគឺស្ងប់មែនគឺប្រឹងតាំងចិត្តអញ្ចឹងគ្រូបង្វឹកបានផ្ដែផ្ដាំទៅគឺរតនាបានត្រង់ត្រាប់ចំណុចនេះហើយគឺជាចំណុចល្អហើយក៏ជាការរីកចម្រើនមួយដែលធ្វើឲ្យរតនាអាចមានអនាគតល្អមីងជូនពរឲ្យរតនាទទួលបានភាពជោគជ័យនៅក្នុងយុគនេះអរគុណច្រើនចាជាបន្តសូមជើញខូឈីសាចាអរគុណនេះបានសំជាបេក្ខភាពក្នុងកម្មវិធី The Voice Kids របស់យើងឃើញថាកុមារក្នុងរាត្រីនេះឃើញថាពិតជាច្រៀងបានល្អសមត្ថភាពគឺខ្លាំងមែនតើព្រោះថាថ្ងៃនេះជីវៈ Live Show អញ្ចឹងហើយឃើញថាក្មេងកុមារកុមារទាំងអស់ពិតជាធូរបានល្អមែនតើជាក់ស្ដែងគឺរតនាបកស្រាយបទចម្រៀងបទនេះគឺបានល្អដូចខូចកញ្ញាក៏មានប្រសាសន៍មែនអញ្ចឹងបែបស្ងប់ស្ងាត់ទោះបីជាបងប្អូនទស្សនិកជនទស្សនានៅទីនេះផ្ទាល់គាត់ហូបគាត់ទេដៃមិនក្ដោយក៏រតនាអត់ភ័យហើយថ្ងៃនេះជីវៈ Live Show ទៀតរតនាធ្វើបានប៉ុណ្នេះហើយអាយុទៅប៉ុណ្នេះគឺពិសេសណាស់សម្រាប់មីងអញ្ចឹងមីងពិតជាសរសើររតនាខ្លាំងមែនតើហើយក៏មានតជួនពររតនាធ្វើម៉េចឲ្យជោគជ័យក្នុងរាត្រីនេះអរគុណចាអរគុណច្រើនដែលឡាយគ្រូបង្វឹកផ្ទាល់របស់រតនាហាក់បីដូចជាមានស្នាមញញឹមជាប់ចិត្តតែម្ដងចាដូច្នេះសូមជើញខូចសុវត្ថិអរគុណសម្រាប់រតនាដែលធ្វើឲ្យពូអត់ខកចិត្តអរគុណក្នុងការវឹកហាត់សូមនិយាយពីប្រវត្តិរូបរបស់រតនាបន្តិចដោយសារតែគាត់មើលទៅគាត់មានភាពសុខសង្គមច្រើនបាទគាត់អត់សូវលេងសើចច្រើនប៉ុន្តែគាត់មានស្នាមញញឹមមួយយ៉ាងល្អហើយខ្ញុំពេញចិត្តទៅលើស្នាមញញឹមរបស់គាត់ហើយទាំងការនិយាយស្ដីទាំងកាយវិការឆ្ងល់សួរឆ្លាតហើយឆាប់ចាំឆាប់ចេះឆាប់យល់អញ្ចឹងការបង្ហាត់បង្រៀនរបស់ខ្ញុំក៏ខ្ញុំអត់សូវប្រើពេលច្រើនដែរដោយសារតែគាត់មានដងធម្មជាតិល្អច្រើនហើយគាត់តែយើងបន្ថែមខ្លះដែលគាត់ខ្វះខាតទៅកាន់តែល្អហើយពូក៏សូមជូនពរឲ្យយប់នេះក្មួយទទួលបានជោគជ័យដោយការវោតពីទស្សនិកជនដោយការពេញចិត្តពីទស្សនិកជនទាំងអស់គ្នាអរគុណរតនាចាអរគុណច្រើនដូច្នេះសូមជម្រាបជូនទៅកាន់ប្រិមិត្តទូរទស្សនិកជនម្ដងទៀតណាកុមារីយ៉ាងច័ន្ទរតនាជាកូនក្រុមរបស់ធីមសវត្តថ្ងៃនេះគឺមានលេខកូដសម្គាល់ខ្លួនរបស់គាត់គឺលេខ6ដូច្នេះសូមត្រៀមទូរស័ព្ទបើសិនជាពេញចិត្តសមត្ថភាពសម្លេងរបស់រតនាអរគុណច្រើនជូនពររតនាសំណាងល្អណាអរគុណច្រើន The Voice Kids Cambodia រដូវកាលទី2 Where Live Show